នៅក្នុងរដ្ឋាភិបាលសហរដ្ឋអាមេរិកមានការកំណត់នៅនីតិវិធីនៃការស្នងអំណាចនិងកាតព្វកិច្ចរបស់ប្រធានាធិបតីក្នុងករណីអាសន្នដែលប្រធានាធិបតីមិនអាចបំពេញភារកិច្ចបានដោយសារការបាត់បង់ជីវិតការលាលែងពីតំណែងឬត្រូវបានគេបោះឆ្នោតទម្លាក់ពីអំណាចការកំណត់បែបនេះគឺជារឿងដ៏ចាំបាច់បំផុតមួយផងដែរដើម្បីធានាបានថាសហរដ្ឋអាមេរិកនៅតែអាចមានមេដឹកនាំជានិច្ចទោះក្នុងកលៈទេសៈណាក៏ដោយយោងតាមច្បាប់ទ្រឹស្ដីនៃការបន្តវេនប្រធានាធិបតីអាមេរិកបុគ្គលដែលនៅជួរដំបូងគេបង្អស់ប្រកាសណាស់គឺជាអនុប្រធានាធិបតីក៏ប៉ុន្តែក្នុងករណីដែលពេលនោះតំណែងអនុប្រធានាធិបតីមិនមានអ្នកកាន់ឬអនុប្រធានាធិបតីក៏ស្ថិតនៅក្នុងសភាពដោយប្រធានាធិបតីដែរគឺមិនអាចបំពេញភារកិច្ចបានដោយសារការបាត់បង់ជីវិតឬការលាលែងពីតំណែងប្រធានាធិបតីអាមេរិកត្រូវធ្លាក់ទៅដល់បុគ្គលបន្តទៀតរួមមានប្រធានសភាតំណាងរាស្ត្រប្រធានព្រឹទ្ធសភាប្រធានស្ដីទីព្រឹទ្ធសភានិងបណ្ដារដ្ឋមន្ត្រីក្នុងជួរគណៈរដ្ឋមន្ត្រីដោយរដ្ឋមន្ត្រីការបរទេសនៅលេខរៀងទី1យ៉ាងណាក្ដីបុគ្គលដែលនៅហ៊ុះពីអនុប្រធានាធិបតីមិនអាចក្លាយជាប្រធានាធិបតីតែម្ដងឡើយគឺពួកគេគ្រាន់តែអាចកាន់តំណែងនេះជាបណ្ដោះអាសន្នតែប៉ុណ្ណោះជាទូទៅបុគ្គលដែលមានឈ្មោះក្នុងបញ្ជីបន្តវេននេះពុំត្រូវអនុញ្ញាតឲ្យប្រមូលផ្ដុំគ្នានៅកន្លែងតែមួយក្នុងពេលតែមួយឡើយតួយ៉ាងអំឡុងពេលព្រឹត្តិការណ៍រដ្ឋាភិបាលធំធំដូចជាការថ្លែងសារ State of the Union Address នៃការស្បាត់ចូលកាន់តំណែងរបស់ប្រធានាធិបតីជាដើមនោះគឺត្រូវមានយ៉ាងហោចណាស់ម្នាក់អវត្តមានមួយវិញទៀតក្នុងករណីដែលមានការវាយប្រហារធ្ងន់ធ្ងរផ្សេងៗបុគ្គលទាំងនោះសុទ្ធតែត្រូវបានជម្លៀសទៅកាន់ទីសុវត្ថិភាពភ្លាមៗជាពិសេសគឺអនុប្រធានាធិបតីមកទល់ពេលនេះអំណាចនិងកាតព្វកិច្ចរបស់ប្រធានាធិបតីអាមេរិកពុំធ្លាប់ធ្លាក់ហោះពីអនុប្រធានាធិបតីឡើយអនុប្រធានាធិបតីអាមេរិកចំនួន9នាក់ធ្លាប់ឡើងបន្តវេនជាប្រធានាធិបតីរបៀបនេះក្នុងនោះមាន8នាក់រួមមាន John Taylor, Millard Fillmore, Andrew Johnson, Chester A. Arthur, Theodore Roosevelt, Calvin Coolidge, Harry S. Truman, Lyndon B. Johnson ឡើងក្រោយប្រធានាធិបតីទទួលមរណភាព